ព្រមទាំងកំពុងតាមដានទស្សនានិកាផ្សាយរបស់ BTV GT មិត្តនៅក្នុងពេលនេះខ្ញុំបាទមានកិច្ចសម្ភារពិសេសមួយជាមួយនឹងលោកកំបណ្ណារាអ្នកស្រាវជ្រាវអត្តបទសិលាចារឹកបកខ្មែរបុរាណកិច្ចសម្ភាររបស់ខ្ញុំបាទនៅក្នុងពេលនេះគឺផ្ដោតជាសំខាន់ទៅលើករណីប្រាសាទព្រះវិហារដើម្បីជាច្បាស់ថាតើប្រាសាទព្រះវិហារមានលក្ខណៈពិសេសសិលាចារឹកដាច់ចានៅទីនោះបង្ហាញពីអ្វីខ្លះនោះសូមព្រមតាមដានទស្សនានិកាសម្ភាររបស់ខ្ញុំបាទជាមួយនឹងលោកកំបណ្ណារាដូចតទៅបាទជំរាបសួរលោកបណ្ណារាបាទបាទជំរាបសួរបាទប្រាសាទព្រះវិហារមហាប្រាសាទនេះកាលពីរាជស្ដេចអង្គមុនក្នុងយសោបាទបាទរហូតមកដល់ក្នុងរាជព្រះបាទសូរ្យវរ្ម័នទី2បានអត្តបទសិលាចារឹករំលេចនៅឈ្មោះប្រាសាទតាមរយៈការសិក្សាស្រាវជ្រាវរបស់លោកប្រាងប្រាសាទទាំងអស់ដែលជាស្នាដៃបព្វបរោះខ្មែរបព្វដូនតាខ្មែរមហាវីរស័ក្តិខ្មែរពេលដែលសាងហើយត្រូវមានឈ្មោះឬមួយយ៉ាងណាឧទាហរណ៍ថាប្រាសាទអង្គរវត្តពេលដែលព្រះអង្គបានសាងឡើងគឺក្នុងអត្ថបទសិលាចារឹកនិយាយថាសរសេរថាជាប្រាសាទដែលឧទ្ទិសទៅដល់ព្រះបរមវិស្ណុលោកហើយក្រោយមកក្លាយទៅជាអង្គរវត្តប្រាសាទផ្សេងៗយ៉ាងម៉េចដែរដាក់ឈ្មោះយ៉ាងម៉េចដែរបាទសូមជម្រាបទូទស្សនិកជនយើងបន្ថែមបន្តិចទៀតក្នុងគំនិតដែលយើងហៅឈ្មោះប្រាសាទហ្នឹងមែនទែនយើងព្យាយាមប្រៀបធៀបទៅនឹងបច្ចុប្បន្នប៉ុន្តែបើសម័យបុរាណកាលហ្នឹងគេឧទ្ទិសដល់ទេពដែលគេគោរពហើយដោយសារពួកអ្នកស្រាវជ្រាវយើងហ្នឹងកាលណាទេពកន្លែងទៅនឹងឈ្មោះហ្នឹងមុខតកន្លែងហ្នឹងគឺអញ្ចឹងដែរហើយបាទមិញសូមកែបន្តិចបាទមានន័យថាទីតាំងណាក៏វាមានឈ្មោះឬក៏ទេពដែលគេគោរពបូជាប៉ុន្តែគ្រាន់តែថាមានទេពខ្លះទៅមិនបានបញ្ជាក់ឲ្យចំនៅក្នុងអត្តបទសិលាចារឹកទៅទៅធ្វើឲ្យយើងអត់ដឹងមែនទែនសំបីតតូចប្រពន្ធណាដូចមនុស្សយើងអញ្ចឹងណាកទីកទឿកទឹកកតុកអីក៏មានឈ្មោះមានអីអីទីកលែងព្រះទេពអីមួយមួយណាមួយក៏មានឈ្មោះដែរគ្រាន់តែថាយើងវាមិនដឹងព្រោះវាមិនមានបានរំលេចច្បាស់លាស់អីក្នុងអត្តបទសិលាចារឹកហើយមួយទៀតសំកែបន្តិចនៅរឿងនៅក្នុងរជ្ជកាលព្រះបាទយសោវរ្ម័នទី1ហ្នឹងដូចខ្ញុំថាអញ្ចឹងមានទ្រង់បានទៅសាងសង់ហើយបានបញ្ចុះគោលសិលាចារឹកមួយដែលជាសរសៃអសរបែបទេវនាគរីហ្នឹងហើយរហូតមកដល់រជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1នេះបានទ្រង់កសាងមហាប្រាសាទធំហ្នឹងហើយដល់រជ្ជកាលស្រីសូរ្យវរ្ម័នទេវៈទី2នេះបានកែបន្ថែមដូចយើងសពថ្ងៃហ្នឹងហើយទាញមកទៀតទាញរឿងឈ្មោះហ្នឹងបាទឈ្មោះហ្នឹងមែនតែនទៅភាកច្រើនមែនតែនហ្នឹងគឺឧទ្ទិសដល់ទេពណាមួយដែលគេគោរពឧទាហរណ៍ដូចជាប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តហ្នឹងមែនតែនទៅយើងមិនដឹងថាពីដើមហ្នឹងឈ្មោះអីទៅទេពីព្រោះនៅក្នុងសតវត្សទី12ហ្នឹងយើងមិនមានសិលាចារឹកណាមួយគ្រប់គ្រាន់ដែលឈានទៅរកការវាយតម្លៃឲ្យបានប្រកបជាទេប៉ុន្តែយើងដឹងប្រកបច្បាស់ថាប្រាសាទហ្នឹងឧទ្ទិសដល់ព្រះវិស្ណុឧទ្ទិសព្រះវិស្ណុហើយព្រះវិស្ណុហ្នឹងជាតំណងហ្នឹងគឺជាព្រះវិស្ណុដែលតំណាងឲ្យវិស្ណុបែបព្រហ្មញ្ញសាសនាផងជាវិស្ណុតំណាងឲ្យក្សត្រកម្ពុជាផងហើយមួយទៀតហ្នឹងយើងឃើញមានសិលាចារឹកនៅសតវត្សទី12ហ្នឹងជាប្រភេទអត្តបទខ្លីៗ
ដែលក្នុងចំណោមនោះមានព្រះបាទសូរ្យវរ្ម័នទី2ធ្វើពិធីបញ្ចុះពលដោយយើងដឹកនាំពលព្យុហយាត្រាតបហ្នឹងហើយក្នុងចំណោមហ្នឹងយើងឃើញមានប្រើពាក្យព្រះមហាវិស្ណុលោកប្រើពាក្យមហាបរមវិស្ណុលោកដូច្នេះអញ្ចឹងហើយយើងស្វែងយល់ទៀតទៅយើងដឹងថាមហាបរមវិស្ណុលោកហ្នឹងគឺជាបច្ឆាមរណនាមរបស់បច្ឆាមរណនាមរបស់ព្រះបាទសូរ្យវរ្ម័នទី2អញ្ចឹងយើងដឹងច្បាស់ច្បាស់យើងនៅតែយើងអាចពន្យល់បានថាអូប្រាសាទហ្នឹងឧទ្ទិសដល់ព្រះវិស្ណុហើយរបស់ព្រះវិស្ណុលោកណារហូតដល់ក្រោយមកទៀតនៅសតវត្សទី16ហ្នឹងនៅក្នុងរាជរបស់ព្រះបាទសត្ថាទី1ពេលនឹងទ្រង់គង់នៅក្រុងលង្វែកអីហើយទ្រង់ជាប្រពៃណីដោយខ្ញុំថាមិញអញ្ចឹងក្រោយពេលដែលយើងបោះបង់អង្គរទៅប៉ុន្តែតំបន់អង្គរហ្នឹងវាคล้ายទៅជាដូចយើងដួងព្រលឹងវិញ្ញាណដូនតាហើយជានិមិត្តរូបនៃភាពចម្រុងចម្រើនអញ្ចឹងព្រោះហេតុដូច្នេះហើយយើងសប្តាហ៍ថ្ងៃច្រើនតែនិយាយថាអីអូសូមឲ្យចម្រើនដូចអង្គរវិញអញ្ចឹងហើយនៅក្នុងស្ដាច់លង្វែកឧដុង្គហ្នឹងក៏គំនិតយល់បែបហ្នឹងដែរអញ្ចឹងហើយបើគេធ្វើបន់ចង់បានបន់ច្រើនចង់បានបន់នេះគេទៅរកកន្លែងប្រភពនៃអរិយធម៌កន្លែងរីចម្រើនដើមនោះវិញណ៎អញ្ចឹងនាំគ្នាទៅធ្វើបន់ធ្វើទៀនអីនៅអង្គរវត្តហ្នឹងក្រោយពីធ្វើបន់ធ្វើទៀនក៏មានសរសេរសិលាចារឹកហ្នឹងដោយមានបញ្ជាក់ពាក្យថាពិស្ណុលោកដែលហៅសម្ដៅដល់អង្គរវត្តហ្នឹងអញ្ចឹងហើយតាមរយៈហ្នឹងហើយដែលយើងជឿថាឈ្មោះដើមនៃអង្គរវត្តហ្នឹងប្រហែលជាពិស្ណុលោកដែលយើងហៅថាពិស្ណុលោកព្រោះប្របាទសត្ថាទី1ហ្នឹងហៅទីហ្នឹងថាពិស្ណុលោកហើយពេលហ្នឹងក៏មិនទាន់មានវត្តមានស្ថាននាមថាអង្គរវត្តទេបាទវត្តមានស្ថាននាមអង្គរវត្តហ្នឹងត្រូវការពេលយូរតទៅទៀតណាត្រូវការប្រហែលជា200ឆ្នាំអីមកទៀតណាបានយើងជួបពាក្យថាអង្គរវត្តនឹងអញ្ចឹងសូមជម្រាបអញ្ចឹងហើយយើងថាដូចជនកាលគេថាអូអំណោយរបស់ព្រាហ្មណ៍អីបរិច្ចាគដល់ព្រះអីឈ្មោះអញ្ចឹងទៅយើងថាអូព្រះឥសូរហ្នឹងដែលជាទេពសំខាន់នៃប្រាសាទហ្នឹងអញ្ចឹងប្រាសាទហ្នឹងក៏ប្រហែលជាឈ្មោះអញ្ចឹងដែរអានឹងយើងទាញបែបហ្នឹងទេបាទសូមជម្រាបប៉ុណ្ណឹងបាទលោកវណ្ណរាលោកស្រាវជ្រាវអត្ថបទសិលាចារឹកខ្មែរច្រើនអានច្រើនពេលដែលលោកអញ្ជើញទៅកាន់នានាប្រទេសជាពិសេសក្បែរខាងកម្ពុជាយើងដូចជាឡាវក្តីនៅថៃក្តីដែលជាតំបន់មួយចំនួនដែលជាអតីតទឹកដីខ្មែរមានបន្សល់នៅសិលាចារឹកនៅទីនោះលោកអាចអានយល់នៃសក្តីទាំងអស់បានដែរទេឬមួយយ៉ាងម៉េចដែរនៅក្នុងស្ថានភាពប្រទេសពីរផ្សេងគ្នាបច្ចុប្បន្ននេះជារួមទៅវាជាមរតករបស់ប្រទេសកម្ពុជាយើងជារួមទៅយើងអាចយល់បានដូចនៅស្រុកលាវនេះមិនសូវមានបញ្ហាអីប្រមាណទេប៉ុន្តែក៏មិនមែនប៉ិនសូមបញ្ជាក់អញ្ចឹងថាប្រទេសលាវទាំងមូលហ្នឹងក៏មិនមែនសត្វតំបន់មួយចំនួន
សិតតែតំបន់ដែលយើងឃើញផុសតាងប្រវត្តិសាស្ត្រខ្មែរដែរតំបន់មួយចំនួនជាពិសេសនឹងល្បីល្បាញហើយដែលយើងរកឃើញផុសតាងច្រើនជាងគេគឺនៅលីអ៊ូហ្នឹងគឺនៅតំបន់វត្តភូនេះឯងកាន់វត្តភូហ្នឹងយើងរកឃើញសិលាចារឹកច្រើនបាទដែលមានចារឹកទាំងភាសាខ្មែរទាំងភាសាសំស្ក្រិតហើយភាសាខ្មែរនិងភាសាសំស្ក្រិតហ្នឹងនៅក្នុងប្រព័ន្ធតែមួយជាមួយនឹងយើងដែរបាទប៉ុន្តែសម្រាប់នៅប្រទេសថៃវិញយើងដឹងហើយថានៅប្រទេសថៃទាំងមូលហ្នឹងឬក៏ប្រទេសថៃទាំងមូលហ្នឹងជារាជាណាចក្រដែលទទួលមរតកបន្តពីរាជាណាចក្រជាច្រើនក្នុងនោះអញ្ចឹងហើយនាំឲ្យផុសតាងដែលរកឃើញនៅក្នុងប្រទេសថៃហ្នឹងវាមានសិល្បៈសម្រៀងសម្បូរបែបមានន័យថាបើកាលណានៅថៃភាគឥសាននឹងភាគច្រើនរកឃើញរបស់របរមរតកអីខាងបែបខ្មែរឬកម្ពុជាយើងទៅហើយនឹងមួយចំនួនទៀតនឹងជាផុសតាងនិងសិលាចារឹកបែបម៉ូនបែបទ្វីបរតីទៅហើយនៅឯថៃភាគខាងជើងនឹងក៏រកឃើញស្អីបែបឡាណាបែបអីបែបថៃភាគខាងជើងនឹងទៅប៉ុន្តែបើសម្រាប់សិលាចារឹកនៅភាគឥសានរបស់ថៃហ្នឹងវាមិនមានបញ្ហាទេគឺថាសិលាចារឹកខ្លះទៅក៏សរសេរជាភាសាខ្មែរទៅខ្លះទៀតក៏ចារឹកជាភាសាសំស្ក្រឹតទៅប៉ុន្តែផ្ទុយទៅវិញបើតំបន់ម៉ូនបើសិនជាសិលាចារឹកសំស្ក្រឹតអ្នកណាចេះសំស្ក្រឹតក៏មើលទៅប៉ុន្តែសិលាចារឹកខ្លះទៀតសរសេរជាភាសាម៉ូនដែលចាំបាច់ត្រូវរកអ្នកឯកទេសអ្នកដែលមានចំណេះដឹងភាសាម៉ូនហើយឯកទេសម៉ូនបុរាណទៀតទៅអាចអានយល់បានហើយទៅឯថៃភាគខាងជើងនោះគឺថាត្រូវចេះភាសាភាគខាងជើងនឹងថែមទៀតអាហ្នឹងសម្រាប់នៅប្រទេសថៃប៉ុន្តែអ្វីដែលនៅក្នុងប្រព័ន្ធតែមួយជាមួយយើងនឹងមិនមានបញ្ហាប្រឈមអីធំដុំទេមានដែរមានបញ្ហាប្រឈមតិចតួចអីប៉ុណ្ណឹងទេវាដោយសារមានទម្រង់អសរខ្លះទៅរៀងប្លែកពីមជ្ឈមណ្ឌលកដាលអីហើយអសរខ្លះទៅវាមានទទួលអត្តពលពីម៉ូនខ្លះប៉ុន្តែក្រោយពីផ្ទៀងផ្ទាត់ពិនិត្យអីទៅមិនជួបបញ្ហាអីធំដុំទេបាទអរគុណច្រើនលោកវណ្ណរាបាទ